សាលាស៊ីខៃឡឺមានតំណែងតំណងជាមួយនឹងសំណាក់អន្តរវិញ្ញាណពីណាទៅហ៎ស៊ីខៃឡឺរបស់ខ្ញុំមានតាក់ទងអីជាមួយសំណាក់អន្តរវិញ្ញាណទៅសុបិនថាសំណាក់អន្តរវិញ្ញាណក៏នៅជាមនុស្សដែលលោកគ្រូចង់ជួបដែរទេត្រូវហើយមិនសិលមិនខ្ញុំលួចតាមដានគេរួចឃើញគេទៅជួបនឹងម្ចាស់ក្រុងសួរធឿនលទ្ធផលថ្ងៃនេះគឺនៅក្នុងក្រុងគឺសត្វតារបស់នេះហេអូតើទូស្គាល់នៃការបង្រៀនរបស់សាលាស៊ីឡេខើគឺជាការពិតលើថាម្ចាស់ក្រុងគឺចង់កែប្រែសាលាស៊ីឡេខើតែនយោបាយសាលាពួកឯងគឺបដិសេធរហូតមកគឺជាការពិតបែបនេះអត់ដមកគឺម្ចាស់ក្រុងសម្រាប់ចិត្តហើយថានឹងចាត់ការខាងសាលានោះតែបុយប់ក៏ផ្លាច់ចិត្តព្រោះតែអាចារ្យម្នាក់នោះមានន័យថាម្ចាស់ក្រុងរងសំពីតពីសំណាក់បន្ទោវិញ្ញាណទើបព្រមទទួលស្គាល់សាលាសុបិនថាគឺជាអាចារ្យគេមានអធិពលចំពោះម្ចាស់ក្រុងមកពីណាទេគេជាសិស្សផ្ទាល់របស់សង្គ្រីតនៃសំណាក់អន្តរវិញ្ញាណគណៈពិសេសសង្គ្រីតនៃសំណាក់អង្គវិញ្ញាណគឺជាអ្នកខ្លាំងជាងគេនៅក្នុងទឹកដីទូលោះគេធ្វើបាបលោកនាយកធ្វើអីហើយលោកនាយករបស់ខ្ញុំគឺប្រាក់ក៏គ្មានគេធ្វើបាបធ្វើអីស៊ូវិនថៅហើយនឹងហ៊ូលៀនគឺនៅសាលាធម្មពេលខ្ញុំចេញមកនោះស៊ូវិនថៅចេញតបាត់ហើយតែហ៊ូលៀនណោះគូទៅណាខ្ញុំមិនទាន់ទុកចិត្តចាំខ្ញុំនៅសាលាខ្ញុំទៅជួបនាយកសាលាឡោះអ្នកគឺលោកគ្រូធំជួបនាយកសាលាគឺបានបន្ថែមលោកនាយកម្នាក់នេះគឺមានចរិតចម្លែកលោកត្រូវត្រៀមលក្ខណៈហើយណាលោកនាយកលោកនាយកមានគេមករកតាមរកឯងយូរណាស់មកហើយគ្មានដំណឹងឯងសូម្បីតែបន្តិចគួយឯងមកពីណារកខ្ញុំធ្វើអីចង់សងប្រាក់ដល់ជាភ័ក្រខ្ញុំតាមមែនទេអីយ៉ូរឿងលុយខ្ញុំនិយាយមុខក្មេងៗអីនិយាយពីរឿងយើងវិញទៅសៀវកាងសៀវកាងតាំងពី300កាក់មាសរួចហើយក៏បែកគ្នាហើយតើឯងទៅណាហ៎នៅសាលានោះទីជាភ្នាក់ពិសេសស្នាក់នៅទីនោះប៉ុន្តែលើកនេះខ្ញុំនាំសិស្សរបស់ខ្ញុំທາງសាននិងបងស្រីគេចូលរៀនដែរថាសតជាសិស្សរបស់ឯងមែនទេហេតុអីបញ្ជូនមកឲ្យខ្ញុំព្រោះខ្ញុំជឿជាក់បងធំនោះអីហីអាក្មេងពីរនាក់នេះមានទេពកោសលមុននាំមកហេតុអីក៏ប្រៀបគ្នាមុនវិញខ្ញុំចង់ឲ្យពួកគេចូលរៀនដោយសមត្ថភាពខ្លួនឯងហើយជឿជាក់លើពួកគេដល់ហើយបងធំខ្ញុំមានរឿងមួយនិយាយជាមួយបងទេបានបានតោះទៅបន្ទប់របស់ខ្ញុំអើទៅមើលក្នុងភូមិថាមានអ្វីដែលត្រូវធ្វើដែរទៅឆាប់ទៅមើលទៅជួសជុលរួចហើយសុំជាប្រាក់សុទ្ធទៅបើគ្មានប្រាក់ទេសរសេរលិខិតជាប់ទៅណាអើមិនដឹងមិនដឹងឆាប់ឆាប់ណោះនឹកឯងដល់ហើយអូយតែយើងមកសិកកឆាប់ចូលមកចូលមកចូលមកនេះជាបន្ទប់របស់ខ្ញុំទោះជាចាប់បន្តិចវិញក៏អាចស្នាក់នៅបានដែរអើជឿជឿត្រង់នេះមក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 គួយគ្នាបោះបោះគួយមកគួយមកអរគុណហើយបងធំគួយទៅលើថាបងព្រមបង្កើតសាលាម្នាក់ឯងទទួលថាក្មេងម្នាក់ឆ្លងកាត់នឹងការសាលបងចង់ខ្លាចក្មេងៗខ្លាចទៅជាគ្រូសិលពេញលក្ខណៈអីយ៉ាគឺធ្វើបែបនេះឯងប៉ុន្តែសាលាក្រេក្រត្រូវជួលដីរបស់គេហើយត្រូវគេសម្អាតទីធ្លាត្រៀមប្រាក់សម្រាប់បង្រៀន
មើលទៅនេះគឺជាក្រុមសិស្សចុងក្រោយរបស់ Striker ហើយបានហើយកុំពិបាកចិត្តអីកាប់ទៅខ្ញុំច្នៃលបងណាច្នៃដែលបានប្រើជីវិតដើម្បីសេរីភាពបង្កើតសាលានេះតាមបំណងរបស់ខ្លួនឯងច្នៃមែនទេបើច្នៃត្រូវនៅជាមួយគ្នាគឺທາງសាត់នៅស៊ីអូគេចង់ចូលក្នុងហើយពួកគេកំពុងតែចាំខ្ញុំខ្ញុំទៅហើយមិននេះចាំពួតមែនហើយអត់ខើចេញឲ្យឆ្ងាយហាមលួចស្ដាប់ដល់ហើយដល់ហើយនៅចង់បញ្ជាក់ពីដំណាក់ដំណងសាលាជាមួយនឹងសំណាក់អន្តរវិញ្ញាណម្ដងទៀតតែចង់សួររឿងនាងតូចមកពីសំណាក់អន្តរវិញ្ញាណនោះមែនទេនាងមកព្រោះថាតាយមកបាយអ្នកដែលនាំនាងមកគឺស៊ូវិនថៅគេធ្លាប់ដាស់វិញ្ញាណសិលឲ្យທາງសានបានឮមកថាគេជាសិលចំណិតរបស់ព្រះអង្គសង្គ្រាចពីតុងគេនាំក្មេងស្រីមកស៊ូไลខើដោយផ្ទាល់បែបនេះសំហេតុផលដែរកុំបារម្ភអីស៊ូไลខើមិនតាក់ទងជាមួយសំណាក់អន្តងវិញ្ញាណពិតមែនមិនតាក់ទងជាមួយនរណាទាំងអស់ការសាក់លបងចូលរៀនលើកនេះមិនត្រឹមតែហ៊ូលៀនណាគឺនៅមាននាងតូចម្នាក់ទៀតមកព្រោះទៅចង់ប្រយុទ្ធតែមកបាយគឺមើលទៅស្ងប់ស្ងាត់ប៉ុន្តែរឹងពឹងសមត្ថភាពធម្មតារសនិយមរបស់គេក៏ខ្ពស់មានស្រីស្រីបរោគេជារឿងធម្មតាទេធ្វើជាយុវវ័យល្អដល់ហើយពេលចាស់ទៅនៅសល់តែមាត់មើលទៅស្តៀងតែមិនពិតក៏ថាបានគិតយ៉ាងម៉េចលបងគួរតែបដិសេធមនុស្សរបស់សំណាក់អន្តរវិញ្ញាណខ្ញុំសន្យាឲ្យនាងលួចស្ដាប់តែកុំរំអីប្រយ័ត្នទៀតនាងជួយដល់សាលារៀនច្រើនណាស់ឋានៈនាងគឺមិនច្បាស់លាស់ទេທາງສານກໍມັນច្បាស់ລົດໄດ້ສາລາບັນດັງເຊື້ອປູດຕາມຸລຫາດນີ້ມັນບານເຕຊົມຫນຶ່ງໃນຊື່ໄລຄໍແມ່ນເດທີນີ້ຄືຂ້ອຍຄູບັງຮຽນທາງສາລາຄມຽນປະຂ້ອຍບໍ່ຮຽນມາກິດປະທີຂ້ອຍບໍ່ໂຈຈັດຍໍປຽບຄົນອ້າຍເດເອົາຂ້ອຍເນື້ອເຕີອ້າຍຖືແບບນີ້ປູດທາງສານແມ່ນເດຂ້ອຍຕຶດເຊືອບດັບຕອນដើម្បីបញ្ជាក់ថានាងធូននេះគឺធ្វើអ្វីທາງសានខ្ញុំមិនធ្លាប់ឃើញឯងបារម្ភពីនរណាបែបនេះពីមុនមកទេនេះមិនធ្លាប់ពិតមែនគេគ្រប់ខ្ញុំទុកខ្ញុំដូចជាគ្រូខ្ញុំត្រូវទទួលខុសត្រូវលើគេម្យ៉ាងទៀតខ្ញុំធ្លាប់សន្យាជាមួយនឹងពុកគេថានឹងមើលថែគេពុកគេជានរណាទៅមិនអីទេអាកបាំងពួកនេះមនុស្សដឹងកាន់តែតិចកាន់តែល្អឲ្យតែឯងសន្យាថាបង្រៀនដល់មិនគិតប្រាក់ខ្ញុំធានាថាមិនសួរនាំទៀតទេណែណែណែមុននេះលោកនិយាយថាមិនយកព្រៀបគេនោះអីហើយយ៉ាឯងមិនជាអ្នកក្រៅផងដល់អង្គុយមកអង្គុយមកមកអង្គុយហូបទឹកតើយ៉ាមិនដែរប្រហែលឆ្នាំនេះឡើងបានប្រហែលរង្វង់ហើយរង្វង់វិញ្ញាណនៅតែដដែលមិនពិតទេមុននេះគឺខ្ញុំវាយឯងធម្មតាប្រើតែកម្លាំងរង្វង់វិញ្ញាណពីរទប់មិនបានទេនៅសិក្សាទ្រឹស្ដីវិញ្ញាណសិលទៀតមែនទេបន្ថែមសម្បត្តិភាពបន្លឿនការផ្លាស់ទីបរិយាកាសគឺស័ក្តិសមក្នុងការវឹកហាត់កម្លាំងវិញ្ញាណគ្រប់ហើយមែនទេសូមណែនាំគ្រូថ្មីឲ្យគ្រូគ្នាបានស្គាល់គេជាមិត្តរបស់ខ្ញុំច្រើនឆ្នាំហើយពួកគេគឺជាគ្រូធំផ្នែកទ្រឹស្ដីគ្រប់គ្នាគេហៅថាគ្រូធំទៅ
ពីថ្ងៃនេះតទៅគ្រូធំជាអ្នកបង្រៀនទ្រឹស្ដីឲ្យគ្រប់គ្នាសង្ឃឹមថាគ្រប់គ្នានឹងតាមចិត្តរៀនសូត្រកុំធ្វើឲ្យសាលាបាក់មុខឲ្យសោះបាទឆ្នាំនេះមានសិស្សបន្ថែមម្នាក់ណែនាំខ្លួនឯងទៅសួស្ដីខ្ញុំឈ្មោះហូលៀនណៃមកពីសំណាក់បន្ទប់វិញ្ញាណណែនាំខ្លួនឲ្យរួចហើយទុកថាដំណើរការរៀនជាផ្លូវការឆាប់រៀបចំឲ្យបានស្អាតនេះគឺចាប់ផ្ដើមរៀនតែម្ដងឬទេទាំងអស់គ្នារៀបចំឲ្យបានល្អផុសទៅអត់ឆាប់ណាស់ឆាប់ណាស់ឆាប់ណាស់ចុះមកចុះមកទីនេះគឺជាបន្ទប់សម្រាប់ប្រុសនេះគឺជាគ្រែរបស់លបងតាយនេះគឺជាគ្រែខ្ញុំមកខលរើសខ្លួនឯងទៅណាអេត្រៃហើយចុះស៊ីអ៊ូសម្រាប់នៅកន្លែងហ្នឹងទៅខាងនោះគឺជាបន្ទប់សម្រាប់របស់មនុស្សស្រីប៉ុន្តែសាលាគឺមានច្បាប់ណាសិស្សប្រុសហាមទៅរំខានសិស្សស្រីអោះអញ្ចឹងខ្ញុំគឺសម្រាប់នៅត្រង់នេះបាទនៅមើលទៀតណាខ្ញុំមិនឆង់ជឿថាលោកនាយកគឺមានមិត្តភក្តិសង្ហាបែបនេះអូយគាត់មិនស្វិតណាតាំងពីតូចដល់ធំខ្ញុំធ្លាប់ឃើញមិត្តភក្តិគាត់ទេតាំងពីតូចដល់ធំគាត់គឺជាពុកធរខ្ញុំនៅតូចនៅពេលដល់ថ្ងៃកំណើតគាត់គឺតែតែនាំខ្ញុំហោះទៅលើមេឃរួចនាំខ្ញុំទៅគ្រប់ទីកន្លែងដែលខ្ញុំចង់ទៅឲ្យខ្ញុំឃើញថាពិភពលោកនេះធំប៉ុណ្ណាក្រោយមកក៏ទើបខ្ញុំគិតថាពេលខ្ញុំមានសមត្ថភាពខ្ញុំនឹងនាំគាត់ទៅគ្រប់ទីកន្លែងដែលគាត់ចង់ទៅប៉ុន្តែពេលខ្ញុំដាស់វិញ្ញាណសិលទើបខ្ញុំដឹងថាវិញ្ញាណសិលរបស់ពួកយើងមកដូចគ្នាទេទើបខ្ញុំដឹងថាគាត់នឹងរើសខ្ញុំមកចិញ្ចឹមតែប៉ុណ្ណឹងទេណាអញ្ចឹងសិលរបស់ឯងអាចហោះបានទេខ្ញុំគឺគ្រាន់តែប្រើស្លាប់ដែលហោះឡើងហើយនោះត្រូវទេខ្ញុំនិយាយរឿងរបស់លោកនាយកនិយាយពីរឿងរបស់លោកគ្រូធំល្អជាងអ្នកលោកគ្រូធំមានរវងវិញ្ញាណប្រមាណដែរទៅប្រមាណរវងនោះសំខាន់ណាស់មែនទេ8វងទៅខ្ញុំប្រាប់ណាប្រកាសជាមាន9វងជាមិនខាននោះទេណាមែនទេខ្ញុំទីត្រូវទេលោកគ្រូមានពីរវងគឺសំខាន់លោកនាយកគឺជាឲ្យអ្នកដែលមានរវងវិញ្ញាណមកបង្រៀនពួកយើងលោកនាយកលេងសើចមែនទេជំនឿរវងមិនអាចកំណត់ភាពខ្លាំងរបស់មនុស្សបាននោះទេបាទរវងវិញ្ញាណកំណត់មិនបានអញ្ចឹងប្រាប់មកកំណត់បានអ្វីទៅទ្រឹស្ដីរបស់លោកគ្រូគឺពិតជាអស្ចារ្យជាងគេពាក្យតវ៉ាជាមួយលោកគ្រូចៅជាទ្រឹស្ដីរបស់គេតើមែនទេអត់នោះទេគេបង្រៀនអ្វីដល់ឯងចំណេះដឹងទ្រឹស្ដីទ្រឹស្ដីការដឹកខ្ញុំមករៀននៅអាស៊ឺលេខៃគឺចង់ដឹងពីវិធីដែលធ្វើឲ្យខ្លួនឯងរឹងមាំខ្ញុំជឿថាមនុស្សយើងមានកម្លាំងមិនគ្រប់គ្រាន់បើគ្មានគំនិតទេនោះពូកែយ៉ាងណាកំណត់ឈ្នះបានដែរឯងថាតើណាមានតែកម្លាំងថងសានអោះលោកគ្រូលោកគ្រូធំចេញមកនេះមកភ្លាមណាលោកបងហឺចាំខ្ញុំជួយអរគុណមិនអីទេអរគុណអេលោកបងតៃហេតុអីក៏ឈ្មោះគោលដៅទៅខាងសានទៅមានទេតែចឹងខ្ញុំបដូរវិធីនេះជិហេតុអីក៏លោកបងមិនចូលចិត្តខាងសានណាគេឆ្លាតពេកគេប្រើភាពឆ្លាតខុសផ្លូវខ្ញុំសំដៅដល់គេប្រើវិជាចិត្តសិលជាមួយលោកគ្រូចៅលោកនេះតាមែននេះមិនត្រឹមតែវិជាគេប្រើទេគេបានយកឈ្នះលោកគ្រូចៅរឿងកាយគេគឺមានផ្សែងខ្មៅគិតថាវាចម្លែកដែរទេខ្ញុំថាគ្មានអីនោះទេយ៉ាងណាគេឈ្នះហើយតែខ្ញុំមិនចង់ឲ្យមិត្តរបស់ខ្ញុំប្រើវិជាចម្លែកយកឈ្នះគេតែខ្ញុំថាខាងសានគឺជាមនុស្សល្អពេលឃើញខ្ញុំស្លាប់គេបដូរជីវិតជួយនៅមានគុណធម៌ទៀតផងនិយាយទៅគេបោកប្រាស់ណាប៉ណ្ណឹងក៏ទិញទឹកចិត្តបានទៅហើយខាងសានម្នាក់នេះមានចំណុចខ្លះដែលខ្ញុំមើលមិនច្បាស់ខ្ញុំថាពេលវេលាពិសោធន៍ចិត្តមនុស្សមិនយូរទេប្រកាសជាបានដឹងជាមិនខានទេហេបងធំថ្ងៃនេះចាក់ដាស់មករៀនហើយពួកយើងទៅដើរលេងនៅក្នុងក្រុងទៅល្អទេទៅទេឯទៅចុះមកទៅជប់អាទៅជប់អាទៅតែយើងតែយើងតែយើងតែដើរលេងជាមួយគ្នាទៅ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 តែដើរលេងជាមួយគ្នាអ
ងាយងាយស្រួលស្រួលអត់អ៊ីនធឺណិតក៏ប្រើបានហើយប្រើបានទូទាត់ច្រើនប្រភេទទៀតនៅចាំមួយទៀតតំណតំណមកលេខទូរស័ព្ទ023 888 123 016 865 101ទូរទស្សន៍ Digital Access សេវាឈានមុខគេនៅកម្ពុជាខ្ញុំថាពេលវេលាពិសោធន៍ឈិតមនុស្សមិនយូរទេប្រកាសជាបានដឹងជាមិនខានទេហេបងធំថ្ងៃនេះចាប់ផ្ដើមរៀនហើយពួកយើងទៅដើរលេងនៅក្នុងក្រុងទៅល្អទេទៅទេឯទៅចុះអូទៅជប់អាទៅជប់អាទៅទៅយើងទៅយើងទៅយើងទៅដើរលេងជាមួយគ្នាទៅទៅដើរលេងជាមួយគ្នាសានហើយមានសមត្ថភាពពេកហើយពពុកខ្ញុំបង្រៀនប្រាប់ថាលុតដំរៀងកាយនៅពេលមកសាលាត្រូវតែខំប្រឹងរកប្រាក់រសាដំដៃលបងតៃលបងតៃឈប់សិនឈប់សិនថាងសានច្បាស់ទីថាឯងមកធ្វើការនៅទីនេះលោកគ្រូទុកចិត្តចុះខ្ញុំមិនគិតច្បាស់លាស់ហើយដំដៃបណ្ដារៀនបណ្ដាមិនឲ្យប៉ះពាល់ដល់ការរៀនសូត្រនោះទេបើចឹងល្អហើយបើខ្ញុំដឹងថាឯងលួចខ្ជិលរៀនខ្ញុំមិនឲ្យឯងមកទៀតនោះទេណាប្រាប់ឲ្យហើយទៅខ្ញុំដឹងហើយនិយាយចាស់ទូស្អីនឹងនោះគឺ80កពុមាមិនអាចកាត់បែបនេះនៅក្នុងភូមិរាំងស្ងួតបើមិនបានលោកជួយដល់ពួកខ្ញុំមើលទៅពួកខ្ញុំស្លាប់យូរហើយពួកខ្ញុំមិនដឹងថាសងគុណលោកយ៉ាងម៉េចទេណាអរគុណលោកហើយកុំអរគុណខ្ញុំអីមិនលើសពីកម្លាំងដែលខ្ញុំជួយទេរឿងប្រាក់ពួកខ្ញុំគិតរកវិធីម្ដងទីមិនសងប្រាក់មិននិយាយពីរឿងប្រាក់ជាមួយខ្ញុំទេបានមិនអីទេត្រឹមតែស្បៀងពួកគេទៅបានហើយរកវិធីសងគុណលោកឲ្យបានស្មាត់មកដល់ថាប្រាក់ដែលគេចោះឈ្មោះចូលរៀនចូលមកជួយអ្នកក្រពញ្ញាសិលដែលខ្ញុំបានសិក្សាលើកយកមកណែនាំមួយនៅក្នុងចំណោម10គឺទ្រឹស្ដីតាមវិញ្ញាណសិលវិញ្ញាណរុក្ខជាតិមិនចាំបាច់ស្រូបយករង្វង់សិលពីវិញ្ញាណរុក្ខជាតិនោះទេដូច្នេះហើយវិញ្ញាណសត្វស្ថិតក្រោមការងើយឆ្ងល់ជាច្រើនដូចជាទី2នេះគឺអាចស្រូបជារង្វង់វិញ្ញាណរវាងគ្នាពីទ្រឹស្ដីនេះគេនិយាយថាមានរង្វង់វិញ្ញាណគឺកាន់តែច្រើនសមត្ថភាពគឺកាន់តែខ្ពស់ក្នុងសិភ័យសរសេរថាអ្នកដែលមានរង្វង់វិញ្ញាណ10នោះលោកនាយកមកវិញហើយអើមកវិញហើយប្រហែលថ្ងៃមុននេះរៀនចេះស្អីខ្លះទៅរៀនពីសមត្ថភាពទាំង10របស់វិញ្ញាណសិស្សពីលោកគ្រូថំបើចឹងមានអ្វីខ្លះទីមួយគឺតែមកបាយឯងឆ្លើយចាំបានប្រមាណគឺឆ្លើយប៉ុណ្ណឹងបោះយ៉ាងម៉េចចាំមិនបានសំបីតែមួយចំណុចសំអាងលើទ្រឹស្ដីយកឈ្នះគូតស៊ូមិនបានទេបើគ្មានបទពិសោធន៍របស់ចាស់ទុំចំនួនដើមសំបីតែវិញ្ញាណសិលក៏ជាអ្វីដែលឯងមិនដឹងប៉ុន្តែខ្ញុំមិនជឿលើទ្រឹស្ដីដែលមិនធ្លាប់ឆ្លងកាត់ការពិនិត្យនោះទេទ្រឹស្ដីរបស់លោកគ្រូធ្លាប់សាកល្បងរួចហើយវិញ្ញាណសិលរបស់ខ្ញុំគឺវល់ទឹកប្រាក់ហើយក៏អាចស្រូបយករំវង់មន្តលុទៀតនោះនេះជាទ្រឹស្ដីរបស់លោកគ្រូ
ខ្ញុំជឿថាមេតការប្រឹងប្រែងហាត់ទេទើបអាចកើនកម្រិតបានចំណែកទ្រឹស្ដីសម្រាប់តាមវិញ្ញាណអ្វីនោះទុកឲ្យអ្នកចង់រៀនរៀនទៅពួកឯងទៅវិញទៅលោកនាយជួសាលាលោកបងតៃគេមិនចង់រៀនស្រេចតែគេចុះគ្រប់គ្នាមានគោលបំណងមកដូចគ្នាទេតែមកប៉ាល់នេះគេជឿជាក់ខ្លួនឯងពេកហើយបើបែបនេះតទៅមិនល្អចំពោះគេទេព្រោះតែកម្រិតខ្ញុំទាបជាងគេមិនជឿគឺជារឿងធម្មតាបណ្ដោយបែបនេះមិនបានទេមុននេះខ្ញុំទទួលបានដំណឹងមួយពេលខ្លះនេះអាចជាឱកាសមួយឱកាសអ្វីទៅលោកនាយជួរនេះជាថ្ងៃសម្រាប់ពីការសិក្សារបស់ខ្ញុំហើយពួកខ្ញុំមកទាំងព្រឹកធ្វើអីទៅអូគឺបែបនេះមានពូជាមួយសុំជំនួយពីខាងសាលាគេប្រាប់ថាពេលដែលធ្វើដំណើរឆ្លងកាត់ភូមិមួយកន្លែងគេថាបានជួបនឹងរឿងចម្លែកនៅភូមិមួយនោះគេថាបានមិនចាត់ការរឿងនេះគេបញ្ហាឆ្លងកាត់ភូមិមួយនោះទេហើយនេះហើយចង់ឲ្យសាលាពួកយើងទៅពិនិត្យមើលទីនោះជាមុនសិនលោកនេះប្រមូលបានប្រមាណទៅណោះដែររឿងប្រាក់នោះគឺមិនជាបញ្ហាយើងគឺជាគ្រូសិលគឺមានទូរនីតិជួយដល់អ្នកភូមិដែលមានបញ្ហាចំណុចនេះឯងត្រូវចាំឲ្យបានច្បាស់ទៅបាទដឹងហើយដឹងហើយចេញដំណើរពេលនេះទៅដល់មុនថ្ងៃត្រង់តោះតាទេហើយថាំងសាំនៅឆ្ងាយទៀតទេខ្ញុំហាប់ហើយគួរតែជិតដល់ហើយមិនអញ្ចឹងខ្ញុំអៀវនាងឡោមកលែងចង់អៀវហើយមិនអីទេខ្ញុំណាស់ខ្លួនឯងហេថាំងសានថាំងសានមុនចេញមកពីលោកគ្រូធំនិយាយជាមួយអញទេខ្ញុំត្រូវធ្វើការនៅពេលរសៀលពេលនេះទៅលេងបានហើយធ្វើការហ៎ដំដៃគឺដើម្បីចិញ្ចឹមជីវិតថ្ងៃនេះខ្ញុំនឹងលោកបងថៃគឺបានឃើញឯងអូសខាលោកនាយកចូលចិត្តទទួលការងារអ្នកដតីដែរទេមិនសូវចិញ្ចឹមញាប់ទេលោកនាយកប្រាប់ថាជួយចង់ឲ្យពួកយើងធំធាត់នឹងក្រុមការតស៊ូការតស៊ូថាជាអ្វីដឹងទេការតស៊ូគឺជួយធ្វើការឲ្យអ្នកដតីជួយបោះសម្អាតឲ្យអ្នកដតីនោះអីភារកិច្ចលើនេះគឺជាផ្នែកមួយនៃការតស៊ូដែរទីនឹងខ្ញុំក៏មិនច្បាស់ដែរហើយជាវគ្គបង្រៀនសម្ងាត់កថាបានដែរនឹងហើយចុះពីមុនធ្លាប់មានដែរទេសាលាស៊ឺឡៃខគឺច្បាស់ជាមិនធ្លាប់មានហើយលោកនាយកគេចង់បង្រៀនអ្វីគឺពួកយើងរៀនបែបនោះនិយាយទៅគឺធ្វើតាមចិត្តខ្លួនឯងបន្តិចប៉ុន្តែលទ្ធផលគឺល្អឥតខ្ចោះនោះក៏ព្រោះតែសមត្ថភាពរបស់លោកនាយកខ្លាំងក្លានោះអីមើលតើឯងគ្រប់លោកនាយកដល់ហើយមែនហើយលោកនាយកចិញ្ចឹមខ្ញុំរហូតដល់ធំនៅបង្រៀនវិជ្ជាសិលដល់ខ្ញុំទៀតផងទោះធម្មតាមើលទៅគឺគាត់មកស្វិតបន្តិចតែគឺដើម្បីសាលានៅលើលោកនេះលោកនាយកគឺជាមនុស្សដែលខ្ញុំគោរពជាងគេតែម្ដងណាខ្ញុំយល់ហើយខ្ញុំក៏មានគ្រូដ៏ល្អបែបនេះដែរបើមិនដោយសារគាត់ខ្ញុំប្រហែលជាត្រូវស្លាប់ក្រោមរាមដៃរបស់គេហើយថាំងសានតាមទិរស្ដីក្នុងរឿងជាតិកំណើតពួកយើងស្តៀងគ្នាតែម្ដងខ្ញុំថាជាកំណើតរបស់ពួកយើងពីរញ៉ាំមិនដូចគ្នាដល់ឋាននឹងទេបើអញ្ចឹងកំណត់ដូចគ្នាកំណត់មិនដូចគ្នានោះទេគឺនេះអីឯងបានជួនរបស់តំណាងឲ្យមិត្តភាពនោះអីឯងមើលចុះកុំអីចាក់ដល់បេះដូងរបស់ខ្ញុំតែម្ដងនេះគ្រាន់តែជាអំណោយមិនមែនជាតំណាងនោះទេថាសានហ៎
តទៅពេលទៅសាលាខ្ញុំគឺជាអ្នកការពារឯងហានអីនៅមិនតាន់ដល់ទេគ្រូគ្នាមុននេះខ្ញុំបាននិយាយពីរឿងភូមិកើតរឿងចម្លែកមួយគ្រូគ្នាទៅសួរសាច់រឿងឲ្យបានលម្អិតតិចទៅរឿងអីទៅរួចរត់ចម្លោចដោយខ្លួនឯងផងទៅហើយនេះលើកទី1ដែលគ្រប់គ្នារួមដៃគ្នាសង្ឃឹមថាគ្រប់គ្នានឹងស្វែងយល់រួចជឿជាក់លើគ្នាសូមទឿនម្ដងទៀតណានេះគឺជាការសាកល្បងរបស់ពួកឯងម្ដងទៀតលទ្ធផលយ៉ាងណានឹងមានចំពោះពិន្ទុរបស់ពួកឯងដើរឲ្យត្រង់ទៅដល់ភូមិមួយនោះហើយអញ្ចឹងលោកមិនទៅជាមួយពួកជាងទីនេះជាភារកិច្ចរបស់ពួកឯងពួកឯងត្រូវធ្វើឲ្យបានសម្រេចបាទតោះបានតោះតាយើងសើមកស្ដាប់បាច់ទៅក៏បានដែរហេខ្ញុំក៏ជាសិស្សចូលរួមស្ដាប់ដែរបានទៅវិញគឺយើងនឹងដុតសិភៅទាំងអស់នោះចោលលោកនាយកគឺនិយាយត្រឹមត្រូវពួកយើងគឺធំឡើងក្រោមការតស៊ូខ្ញុំត្រូវធំធាត់ខ្ញុំត្រូវតស៊ូចាំផងខ្ញុំពេញចិត្តទៅជាមួយពួកគេតែនាងត្រូវចាំថានាងគ្រាន់តែជាសិស្សរួមស្ដាប់បានខ្ញុំយល់ហើយខ្ញុំមិនបង្កបញ្ហាឲ្យពួកគេនោះទេឲ្យពួកគេទៅខ្លួនឯងតែមើលប៉ុន្តែក៏បារម្ភទៅហើយវិញណាស់ជួហើយណាស់មិនតាន់បានហូបបាយនោះទេបាទនេះសាប់យ៉ាងម៉េចទៅត្រង់បន្តិចទៅបន្តិចទៀតដល់ភូមិត្រូវស្ដាប់វិជាសុនអីត្រូវស្ដាប់តាមលោកបើគ្មានអ្នកវិជាទេគឺដូចជាខ្សាច់អញ្ចឹងសុំសួរថាហេតុអីក៏លោកជាអ្នកបញ្ជីព្រោះខ្ញុំប្រកាសជាងគេនោះអីពូកែអួតមែនមិនពេញចិត្តក៏ចេញទៅខ្ញុំជាសាស្ត្រសិលេខាហេតុអីក៏ខ្ញុំត្រូវស្ដាប់តាមបញ្ជាលោកយកឈ្នះខ្ញុំឲ្យបានសិនទៅទើបមានសិននិយាយបែបបានហើយអ្នកទៅពីស្ងប់រំបន្តិចទៅមុននេះលោកនាយកប្រាប់ថាជឿជាក់គ្នាពេលនេះចង់វាយគ្នាហើយតែខ្ញុំនេះជប់ខំទៀតណានេះលោកបងតាចាំផងតែយើងមានសង្កេតឃើញណាស់ទេភូមិនេះដូចជាមានមន្តច្រើនមានអ្វីគួរឲ្យខ្លាចទេពីមុនខ្ញុំធ្លាប់រស់នៅក្នុងភូមិជាអ្នកភូមិជាចំមន់ជាចំទាព្រមទាំងសត្វឆ្កែឆ្មាប៉ុន្តែនៅក្នុងភូមិនេះក៏មានមន្តដែរមកពីពួកគេចូលចិត្តចំមន់មានអ្វីគួរឲ្យខ្លាចទៅអត់នោះទេពួកឯងមើលទៅលើដីទៅគឺពិតជាស្អាតមែនហើយខ្លាចដល់ហើយសង្ឃឹមថាគ្មានរឿងអ្វីចុះតែយើងជុំផ្ទះនេះដូចជាធ្លាប់មានភ្លើងឆេះ
ឆេះអស់រលេងពេលនោះគ្មានអ្នកជួយផលិតភ្លើងទេមែនហើយផ្លាច់ណាអេមើលទៅស្មៅនៅជុំវិញផ្ទះគឺពណ៌ខៀវប៉ុន្តែផ្ទះបែរជាត្រូវភ្លើងឆេះមើលទៅឆេះតែផ្ទះមិនអាចរៀបដាងទេតែមានរបីការពារទេដឹងអញនិយាយបែបនេះចម្លែងពិតមែនហើយហេលោកបងតើតើវាជាអ្វីទៅត្រមឯភូមិមកឃើញចាប់គិតទៀតខ្ញុំមានអារម្មណ៍ថាដូចជាមិនសូវស្រួលទេហើយទៅទេมันច្បាស់ដូចគ្នាដែរប៉ុន្តែទីឲ្យតែមានខ្ញុំនឹងខ្ញុំប្រកាសជាការពីនាងតែយើងទៅទស្សនារឿងភាគថ្មីៗជាច្រើនទៀតនៅលើប្រព័ន្ធទូរទស្សន៍ខ្សែការ PPC TV ទំនាក់ទំនងឥឡូវនេះដើម្បីទទួលបានព័ត៌មានលម្អិត